តែ $57,900 ដុល្លារតែប៉ុណ្ណោះសម្រាប់រថយន្ត SUV ដែលមានរហូតដល់ទៅ7កៅអីជីវិតសួរពុកម៉ែបងប្អូនដែលនិយមប្រើប្រាស់ជាមួយនឹងរថយន្ត Mazda ឥឡូវនេះ Mazda កំពុងមានការផ្តល់ជូនពិសេសជាមួយនឹងរថយន្ត Series ទំនើប New Mazda CX-9New Mazda CX-9ដែលមានម៉ាស៊ីន 2.5 លីត្រ 4 សីឡាំងបើកបរ 100 គីឡូម៉ែត្រ ស៊ីត្រឹមតែ 7.5 លីត្រ ហើយចំណុចកាន់តែពិសេសរថយន្តផលិតឡើងពីប្រទេសជប៉ុនរហូតដល់ទៅ7កៅអីបំពាក់ដោយប្រព័ន្ធ Turbo Sport Mode Sensor 8គ្រាប់កាមេរ៉ាក្រោយនិងអេក្រង់ 9 អ៊ីង ស័ក្តិសមបំផុតសម្រាប់គ្រួសារចំណូលថ្មីរថយន្ត SUV មានដល់ទៅ7កៅអីតម្លៃល្អបែបនេះការរងចាំអីទៀតតំណាក់តំណងមកអេលនេះ